五拍。哦，咋办呢？咋办呢？เอ๊ะงั้นแหละเฮาบายคบิธรรมดารอไปเจิ้งถือกามตอนนี่ญอดได้ลังถืดๆหมองนะแล้วมารองก็ดำบายเฮาบ่องๆเวงได้นังตกให้หน้าบอลยอโอ้นี่อีตมดูสราสราเว้ยเอ๊ะจะนำแต่จ้องคายวิสอบบาดกระทนจ้ะแล้วอุดมือติ๊ดมึก้มอ่ะเออก้มเว้ยอ๋อจับอะไรจับอะไรตะกมควาเฉินไปยังมีปัญหาเฮาปานนั้นอึโอ้เลยสอยนึงชีวิตแม่นแต่นะอะออดดอยฉลิดกระปุบติสดายบ่าวๆสดายเรื้อวิ่งเอ้ยก็ถลายสังลาบตะแล้วยังโยฉนังบ่าวๆฉนังដាក់អង្គរយមកលេខពាក់កណ្ដាលបងប្អូនទុកព្រឹកពេលទៀតអាយបាក់លុយយើងសំចៃហើយយើងដាក់ទឹកមកបងដាក់ទឹកយើងលាងវាលាងកោវាទៅបងបាច់មើលឆ្នាំងឆ្នាំងដាំខ្លោច3 4សាហើយតែខ្លោចមួយសានេះទៀតបោះចោលហើយឆ្នាំងហ្នឹងដាក់ទឹកអញ្ចេះមកបងដាក់ទឹកហើយយកដាក់ចក្រានហ្គាសមកហើយយើងបើកហ្គាសមកអបោកមួយទៀតโอเคហើយយើងយកក្របមកក្របជាការស្រេចអេបើកទូទឹកកករមើលម្ហូបអោះសមមកក្របជៀនម្ដងមកបែរណាណៃម្ដងមើលហើយយើងជៀនពងទាបងប្អូនជៀនពងទាហូបបាច់ខោច្រើនទេហូបបានដូចគ្នាចង់ខាយរឿងធំទៅស្អែកបាក់លុយចាំគិតទៀតហើយយើងយកលោកព្រាមមកវាយបងវាយឲ្យម៉ត់ឲ្យនេះណាហើយយើងដាក់គ្រឿងក្រៅមកនេះយើងមានទឹកត្រីហើយអឺអត់ទេអានេះអំបិលអឺបិចេងអូច្រឡំអំបិលអានោះម្រេចអាអូវិញហើយបងប្អូនអត់តើយើងដាក់គ្រឿងក្រៅហើយដាក់ទឹកត្រីម្ចេះហើយកោវាឲ្យសប់ណាតែដាក់ផ្ទះហ្មងដាក់ផ្ទះហើយរកខ្លាញ់ឯណាខ្លាញ់រកខ្លាញ់សិនអូបើកហ្គាសសិនច្រឡំបើកហ្គាសហ្មងបើកមកកុំបើកខំតិចខ្លាចបងអូអូអស់ខ្លាញ់ទៀតបងប្អូនអូចាប់បាត់ហើយអត់អីបងប្អូនអត់អីសំតិចដែរអេតែប៉ុណ្ណឹងរស់ហើយចាក់ខ្លាញ់ហើយតាក់បងទាចុះភុចមកហើយយកឲ្យក្របបងប្អូនក្របហើយយើងបទូហ្គាមកកុំឲ្យខ្លាំងពេកអូឥឡូវគេថាពងទាយើងឆ្អិនហើយបងប្អូនហើយយើងយកវែកឆាមកហ្មងហើយយើងយកឆ្កឹះមកចាញ់មកនេះចាញ់ជានំស្អីផ្សេងវិញអាយ៉ាឆ្អិនណាស់បងប្អូនតាដួសដាក់ចានអូអូចាប់បាត់ហើយចាប់បាត់ហើយអីមើលបាយឆ្អិននៅហ៎មើលតិចមើលអូចិត្តឆ្អិនហ៎ទុកឲ្យស្រស់ទឹកសិនតាទៅក្រៅភ្លែតសិនចាំអូផាយអូចាប់បាត់ហើយចាប់បាត់ហើយអូចាប់បាត់ទៅហើយមកញូនបាត់ហើយណាងណាចេះដេះគេផ្លុតគេផ្លុតអេច្រឡំថែមរបស់យកចាប់បាត់ហើយបងប្អូនចាប់ហើយពងហាវបាយផងអេហាវឲ្យជ្រុលឲ្យដាក់បាត់ហើយបងប្អូនទ្រាំទៅបានអញ្ចេតទេ
មួយពងទាយើងជ្រុះមាញ់ឥឡូវតំណងបងប្អូនឥឡូវតោះហូបបាយមួយខ្ញុំទាំងអស់គ្នាបងប្អូនតោះដោះមួយជុំអូច្រឡំកណ្ដុំឆែបខូចអស់កុំមើលបងប្អូនខាចោលតែហ្នឹងអីឈ្ងុយរបស់គេវិញតំណងហ៎អីយ៉ាឆ្ងាញ់ដែរបងឆ្ងាញ់ដែរមើលទុំខ្លាំងតិចបងប្អូនពងទាយ៉ាយ៉ាអ្នកនរគ្នាជួយចូល follow page ខ្ញុំម្នាក់មួយផងគ្រាន់តែចូលទៅដល់ Viser ច័ន្ទវិចិត្រមកហើយវានឹង load នៅលើគេហើយបងប្អូននេះឈ្មោះ page ខ្ញុំណា